ឯងឯង ណៅទៅងាប់ហើយ ម៉ូតូអញអត់ប្រាំង អញមកនេះមួយឈួតមែនណា ម៉ូតូអញអត់ប្រាំងណា ហើយដល់លេងចូលឆ្នាំក្បាលហើយចុងខែ3ហ្នឹង អញស្អប់ការរងចាំអាកាមកដល់លេងបានមួយគ្នាអញចង់មានឮពាក្យថារងចាំទៀតទេអើកាកាអើយមកដល់លេងចូលឆ្នាំអើយ ផាប់អើយជាមួយមួយធ្លាក់ខ្ញុំមើលហើយបងលើ ម៉េច ជីតិចតិច ណោះឈាមមកនេះ បងភ័យបង កាអើយអើកាដល់ថ្ងៃចូលឆ្នាំហើយវើយ ចុះអាផាប់អារុយវាស្អីវាមានអាខ្លះជិះម៉ូតូពីលើក្បាលម៉ូតូអាខ្លះជិះពីក្រោយជួយហើយអេហើយហៅអញទៅជិះអាម៉េចអស់ហ៎ម៉ូតូប៉ុណ្ណឹងហើយថ្ងៃក្តៅងរហើយតដើរលេងថ្ងៃក្តៅហ្នឹង យូរមែនវើយអញចាយក្តៅណា បងផាប់បងផាប់បកាយូរម៉ែ អឺចូលវើយចូលមកចូលសិនមក ចង់រៀបអីហើយឯងឯង ណៅទៅងាប់ហើយ ម៉ូតូអញអត់ប្រាំង អញមកនេះមួយឈួតមែនណា ម៉ូតូអញអត់ប្រាំងណាអញសុំទោសអាមករៀបចំវាអីលឿននោះគេថាលេងចង់ភូមិអស់នោះ អូជំតូលេលើចឹងធ្លាក់វត្តអស់គ្នាឡើយ ហើយធ្វើលេលេលេហ្មងផាប់ហ៎មិញបើអញអត់គិចបុកអញងាប់ហ្មងហើយទៅដល់លេក្បាលហើយស្អីគេថ្ងៃក្តៅចេញចេះអាមានមកនេះក្តៅខ្ញុំបាញ់ផ្ទះក្បាលហើយនោះគ្នាទៅដល់លេងហោះនោះនោះអារុយហើយងភាពជួយងាប់อ่ะជីលើក្បាលម៉ូតូក្បាលអីជីស្រួលមកធ្វើស្ទាយក្បាលវាស្អីគេដួងាប់ចុយម៉ែឡើយហើយតែធ្លាក់ងាប់ហើយ ធ្លាក់លើម៉ូតូប៉ុណ្ណឹងវាមិនងាប់វាធ្លាក់វាថតមកងាប់ យ៉ារយហើយយាយមកបងឲ្យស្រួលបួនម៉ែម៉ែបកគេបងហីមកទៀង បើដល់លេងខ្លាញ់ងាប់បើដល់លេងឯងនៅដេញងាប់នឹងផ្ទះនៅហៅបានសម្ដីហែងគេដើរមកគេបួយកង់ងាប់បាត់ឡើយមូខម៉ែញ៉ឯងអញហត់កាប់ចាំងងាប់ឡើយ អេបានហើយបានបានហើយកុំឆ្លោះគ្នាមកព្រួលគេដើរលេងខ្ញុំមកឆ្លោះគ្នាម៉ែវាយទាំងពីរទាំងឡូវ ប៉ុណ្ណឹងសម្ដីបានហើយឯងអារុយមួកឲ្យខ្វល់ដល់ដឹងហើយកាត់សម្ដីតាមណាគេហ่ะហើយដល់លេងចូលឆ្នាំក្បាលហើយចុងខែ3ហ្នឹងអញហក់ធាក់ម្នាក់ជើងហ៎ខែ3ក្តៅងាប់ព្រោះចូលឆ្នាំអូអញទៅឯងអញពួកកម្លាំងដេកវាគ្រាន់បើជាងទៅព្រោះដល់លេងចូលឆ្នាំវិញចុងខែ3ខែអីនេះក្តៅអាយ៉ាស់ក្បាលហើយ តោះតោះបីនាក់បងប្អូនដើរលេងថ្ងៃក្តៅហ៎ទៅអត់ទៅចេញមកដល់9ដើរលេងខុសក្បួនអញ្ចឹងអត់ទៅអើយ អញស្អប់ការរងចាំអាកាមកដើរលេងបានមួយគ្នាអញចង់មានឮពាក្យថារងចាំទៀតទេ